សួស្តីប្រិយមិត្តថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនមកមើលថាបឹងកន្លែងដែលខ្ញុំធ្លាប់លេងលេងហ្នឹងឥឡូវបឹងហ្នឹងរីងចង់អស់ហើយហើយមើលទស្សនវិជ្ជាទស្សនវិជ្ជាបឹងមើលសិនតើអ្នកឆក់ងប់ហ្មងឲ្យតែឆក់បាបបែបហ្នឹងច្បាស់ជាដាច់ពូជអស់ហើយថ្ងៃនេះខ្ញុំមកលេងបឹងនេះគឺមកដើម្បីកំសាន្តទេមិនមែនមកជាអាជីពទេហើយបងប្អូនមើលទៅរីងអស់ហើយទឹកតាមនោះក៏អញ្ចឹងដែរណានោះតែបើសិនជាអ្នកសម្រាប់តែអ្នកលេងត្រីរស់អាហ្នឹងអាចលេងបានកន្លែងនេះអាចលេងបានត្រីរស់ធំធំដែរប៉ុន្តែខ្ញុំជឿតែប្រហែលជាអត់ច្រើនជាងព្រោះអីមើលទៅពេញបឹងសើតែអ្នកឆក់មើលនោះណានោះអ្នកឆក់នោះជីកទូករត់កំពុងតែរត់គឺឆក់គឺគាត់ឆក់កំពុងតែឆក់ទៅពីទូកនៅឆ្ងាយពេកខ្ញុំថតអត់បានឆ្ងាយមែនតែនហ្មងណាសកម្មភាពគាត់ហើយនេះមួយដែរកំពុងតែរកកន្លែងតែរត់ចេញពីកន្លែងនេះមិញតែរត់ចេញពីព្រៃនេះមិញឥឡូវទៅដល់នោះទៀតគាត់ចាក់សង្គ្រប់តែកន្លែងមកបងប្អូនតែលេងត្រីរស់ណាតែលេងខាងនោះបានខាងនោះចុះទឹកលេងអាចលេងបានឥឡូវខ្ញុំប្រហែលជាអាចនឹងទៅបឹងទី1បរាជ័យឥឡូវបឹងទី2ណានេះសំភារៈបាយបឹងម្នាក់ឯងបាយទឹកណាទេថ្ងៃនេះម្នាក់ឯងផងឥឡូវបងប្អូនដែលចូលចិត្តស្ទូចត្រីបងប្អូនមើលទេសភាពប្លង់ស្អាតមែនប្លង់ហ្នឹងណាមកដឹងតែចូលហើយប្លង់នេះតែបើយ៉ាងម៉េចដឹងទេឥឡូវខ្ញុំនឹងទៅបឹងមួយទៀតនឹងមានត្រីអត់ទេឯងខ្ញុំមើលផ្លូវត្រីសុទ្ធអូបងប្អូនណាស្ទូចត្រីចូលចិត្តស្ទូចត្រីណាម៉ែប្លង់ហ្នឹងមើលណាប៉ិនឆក់ក៏ឆក់ដែរណោះ3ទូកកំពុងឆក់មិនចេះតិចទេ3ទូកកំពុងឆក់ណាកំប្លង់អស់ទាស់ហ្មងណោះអានោះមកទូកទៀតណោះដល់កហ្មងនេះតតភាពបឹងទី2បឹងទី2ដឹងមានត្រីអត់ទេដឹងមានកន្លែងលេងទៀតអត់ទេហើយនៅកំពុងតែជីកចូលមើលចប់វាលហោលហេលហោលហាយលេងត្រីឡើងវិញបឹងចឹងលេងបានបងប្អូនបានតែតលេងណាដើម្បីសុខភាពហាត់ប្រានអូវាលវឹងប៉ុន្តែវាមានសារាយទឿមើលសារាយទឿនៅខាងក្រមក្រមសិតតែសារាយទឿក្រមក្រមទឹកហ្នឹងហើយបងប្អូនមើលទៅមានកផ្លោកមកកពកហ្នឹងគឺចម្រុកត្រីហ៎កផ្លោកហ្នឹងមើលទៅឃើញចម្រុកត្រីអញ្ចឹងខ្ញុំថ្ងៃនេះដូចជាការហាត់ប្រានអញ្ចឹងហើយជាអាចនឹងគប់ហ្នឹងហើយគប់ហ្នឹងហើយម្នាក់ឯងមិនធ្វើមិនខ្ចេះបាត់មានក្រុមមកជាមួយស្មានណានេះហ៎ស្មានតាសាច់ក្រកអីទៅតិចច្រឡំមិនមែនទេណាអានេះគឺអន្ទង់សល់ឡើងប្រមាណឆ្នាំអានេះដូចជាកន្លះឆ្នាំហើយតាមើលផ្លាសេចោលឡើងលួយហើយធ្វើមើលឡើងលួយវល់មកបាទអានេះនុយអន្ទង់ណាខ្ញុំរៀបនឹងដាក់ស្នាប់ដាក់ហាវាមានដើមត្រែងដើមលុយហើយសមក់ដាក់ហាលវាព្រោះអីវាត្រូវតកព្រឹកមិញអញ្ចឹងវាដុះផ្សិតឥឡូវដាក់ហាលវាចាប់ដើមដាក់អាចដាក់ស្នាប់សិននេះប្រិយមិត្ត
ឥឡូវនោះបានដេហើយដេអន្ទង់ដេអីដាក់អីស្នាប់ដាក់អីតាមទៅហើយគិតទៅនុយវាចូលកន្លះឆ្នាំហើយនុយហ្នឹងមិននិយាយលេងទេនិយាយមែនមើលទៅសាច់វាដល់កសាច់ដូចតាចាស់អាយុ80ឆ្នាំព្រៃព្រៃមិត្តចយមកហើយមើលទឹកចឹងមានត្រីកន្លែងនេះមិញខំខុសមួយមិញអីកន្លែងនេះអើយចង់បោងពោះតកកាមេរ៉ាដាក់សិនអូកាមេរ៉ាដាក់សិនចូលម៉ាយនៅថ្មីតិចច្រឡំថាសាច់ក្រក់អីទៅមិញអើបងចង់អត់បានត្រីយកមកចង់បានមកវីដេអូសម្រាប់ខ្លួនឯងបាត់ត្រីម្ដងមើលវាមិនដែរ